បាទអរគុណច្រើនចំណុចដែលគេហៅថាធ្វើឲ្យលោកហ៊ុនម៉ាណែតមិនអាចទាញយកប្រជាប្រិយភាពរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាបានយើងមើលទៅថាទម្រង់នៃការដឹកនាំហើយនិងសមត្ថភាពនៃការដឹកនាំរបស់លោកហ៊ុនម៉ាណែតអញ្ចឹងលោកហ៊ុនម៉ាណែតថ្មីត្បិតតែគាត់បានសិក្សាជ្រៅជ្រះនៅបណ្ដាប្រទេសលោកសេរីក៏ដោយក៏ប៉ុន្តែអ្វីដែលបងប្អូនប្រជាពលរដ្ឋដែលគេថាមិនផ្ដល់តម្លៃជូនដំបូងឡើយមានការផ្ដល់បាត់នៃតែគិតថាជាកូនខ្មែរមួយដែលមានចំណេះដឹងចេញពីអាយុប្រទេសវាពិតណាស់ចង់ឬមិនចង់ក៏វាតែថាអាចដឹកនាំប្រទេសល្អជាងឪពុករបស់លោកដែរក៏ប៉ុន្តែអ្វីដែលបងប្អូនប្រជាពលរដ្ឋយើងមានការខកចិត្តនោះគឺសមត្ថភាពនៃការដឹកនាំការរៀបចំអិយាបតសម្ដីសម្ដៅរបស់លោកហ៊ុនម៉ាណែតគឺមិនមានការសមត្ថភាពក្នុងការទាញយកប្រជាប្រិយភាពពីប្រជាពលរដ្ឋនេះចឹងសមត្ថភាពដែលលោកហ៊ុនម៉ាណែតមានពីអតីតកាលថាមានពីឧបនិស្ស័យកំណើតគឺគាត់គ្មានទេបានន័យថាអត់មានទាំងម៉េចគាត់អត់មានអ្វីដែលថាធ្វើកំណែតម្រង់ឲ្យមានការខុសផ្លែកពីការជួលក្រុមសម្ដែងមកកាលថាបិទបាំងនៅភាពអវិជ្ជមានរបស់ខ្លួនជាពិសេសអសមត្ថភាពទឹកនាំរបស់លោកហ៊ុនម៉ាណែតតែម្ដងចឹងយើងមើលកត្តាទាំងអស់ហ្នឹងហើយដែលធ្វើឲ្យលោកហ៊ុនសែនបានន័យថាគេហៅថាតាំងចិត្តពីតាមខ្មែរយើងតាំងចិត្តរហូតដល់ចេញមុខមកជួយអន្តរាគមន៍ហ្នឹងវាមិនមែនការជួយអន្តរាគមន៍ពីលោកហ៊ុនសែនទេធ្វើឲ្យលោកហ៊ុនម៉ាណែតទាញប្រជាប្រិយភាពបានពីមហាជនទេចំណុចចឹងហ្នឹងខុសហើយបាននៃការបង្ហាញពីអសមត្ថភាពរបស់ហ៊ុនម៉ាណែតទៅវិញទេអញ្ចឹងអ្វីដែលលោកហ៊ុនសែនចេញមកចងែងចងាងការពារកូនរបស់គាត់ណារហូតដល់បញ្ចេញតបគម្រាមទៅដល់ប្រជាពលរដ្ឋខ្មែរក៏ដូចគេហៅថាអ្នកដែលមិនគ្រប់គ្រងគម្រោងរបស់ CLV នេះគឺលោកហ៊ុនសែនក៏ប្រើអន្តរជាតិប៉ុន្តែជាចុងក្រោយលោកហ៊ុនម៉ាណែតកាន់តែបាក់មុខធ្វើឲ្យបាត់បង់ថយអធិបតេយ្យនៃការគ្រប់គ្រងហើយអ្វីដែលយើងមើលឃើញលោកហ៊ុនម៉ាណែតគាត់បានធ្វើគឺរដ្ឋាភិបាលគាត់អត់មានពង្រឹងវិស័យសេដ្ឋកិច្ចដែលជាវិស័យស្នូលក្នុងការអភិវឌ្ឍប្រទេសជាតិទេហេតុអីបានយើងលើកយកបញ្ហាអសមត្ថភាពក្នុងការពង្រឹងវិស័យសេដ្ឋកិច្ចដើម្បីចេះជំរុញឲ្យប្រទេសរបស់យើងមានការជឿនលឿនណារៀបចំហេដ្ឋារចនាសម្ព័ន្ធថ្មីឲ្យតាក់ទងទៅនឹងកំណែទម្រង់ស៊ីជ្រៅទៅដល់ការបដិវត្តន៍បច្ចេកវិទ្យា 0.4 ដែលលើកទី4នេះគឺអត់មានការឆ្លើយតបចឹងអ្វីដែលលោកហ៊ុនម៉ាណែតគាត់លើកឡើងនោះគឺបានន័យថាលោកអាចការដឹកនាំតាមអារម្មណ៍តាមការសម្បល់សម័យណាការរៀបចំស្ថាប័ននោះគឺវារញ៉េរញ៉ៃមែនទែនយើងមើលណាតែងតាំងមកកឹកចេះតែងតាំងហើយប៉ុន្តែតែការទទួលខុសត្រូវពីតួនាទីរបស់ខ្លួនវាអត់មានណាចឹងហេតុនេះបានយើងនិយាយថាការទទួលខុសត្រូវពីតួនាទីអត់មានឥឡូវខ្ញុំលើកតែរឿងថ្មីថ្មីតាក់ទងនឹងការទទួលខុសត្រូវពីគណៈកម្មការព្រំដែនគណៈកម្មការព្រំដែនត្រូវតែកំណត់ទៅបកស្រាយទៅបញ្ជូលយ៉ាងណាឲ្យប្រជាពលរដ្ឋហ្នឹងគាត់លោកយល់ហើយគ្រប់គ្រងនៅក្នុងក្រុម CLV របស់លោកហ៊ុនម៉ាណែតមិនត្រូវទៅកៅថាបិទនៅស្ថាប័នជំនាញមួយចោលហើយយកតែលោកបាក់ផ្លិតបាក់តន់រហូតដល់បកគោលព្រំដែនបើអង្កលចូលទៅនៅក្នុងដីយួនអីអាហ្នឹងជារឿងមួយដែលធ្វើឲ្យបាត់បង់ការគ្រប់គ្រងទៅដល់ពុទ្ធសាសនានឹងជាយុទ្ធសាស្ត្ររបស់យួនហូជីមិញហើយណាតែកំចាត់សាសនានឹងវិស័យអប់រំដែលយើងជាគោលដៅតែគេត្រូវកំចាត់អញ្ចឹងសាសនាយើងគិតថាឃើញទៅលោកឆ្អែតបាយណាអញ្ចឹងបាននៃទៅលោកបាក់ផ្លិតនោះគឺធ្វើឲ្យប៉ះពាល់ទៅដល់វិស័យសាសនាធ្ងន់ធ្ងរដែលប្រើជំនាញមិនចាស់ទីដៃណាការនៃតែការប្រើប្រាស់ជំនាញមិនមែនទីដៅវាគ្មានណាមាននេះគេប្រើសាសនាដែលមានប្រសងណាទៅមានសិទ្ធទៅលូកឡំឬអាចទេជារឿងអាណាចក្របាននៃតែច្បាប់គ្រប់គ្រងរដ្ឋបាននៃថាដឹកតបដោយពពករដ្ឋាភិបាលតែតែជាអ្នកដឹកនាំប្រព័ន្ធមកខាងផ្នែកអាណាចក្រអញ្ចឹងបាននៃតែពុទ្ធចក្រឬសាសនាចក្រហ្នឹងវាជារឿងមួយផ្សេងអប់រំផ្លូវចិត្តហ្នឹងសាសនាស្រាវជ្រាវអំពីប្រវត្តិគម្រូសាសនាក្នុងការស្រឡាញ់ជាតិមាតុភូមិហ្នឹងវាអាចមានស្រឡាញ់សាសនាណាជាពិសេសអញ្ចឹងទៅការទៅលូកឡំរឿងកិច្ចការងារព្រំដែនធ្វើឲ្យប្រជាពលរដ្ឋជេរបន្តិចរហូតដល់ចេញមកមានអ្នកហែហមមានម៉ាក់ហែហមមានគេហៅថាអ្នកដែលបកស្រាយដែលតាំងខ្លួនថាអធិរាជភូមិសាស្ត្រនយោបាយលោកចង់ប្រងសតាន់ចេញមកចំណេញចង្អងចោតពួកយើងគ្រប់គ្នានឹងសិទ្ធិពួកជ្រុលនិយមណាគាត់នោះគេហៅថាអ្នកត្រឹមនិយមបាននៃគាត់ថានិយមល្អហើយគាត់ពេញនិយមហ្នឹងណាយើងនេះជ្រុលបន្តិចចឹងអ្វីដែលយើងបានលើកនៅក្នុង Facebook លោកគឺលោកបានចុំហ្នឹងតែប៉ុន្តែមិនបានឆ្លើយតបថាឥឡូវនរណាជ្រុលនិយមបាននៃប្រជាប្រដ្ឋគ្រប់គ្រងក្រុមជ្រុលនិយមឬគ្រប់គ្រងអ្នកក្រុមលមមនិយមតែមានហ៊ុនម៉ាណែតជាប្រមុខតែគេបោះឆ្នោតទៅ
អានឹងគេនឹងសម្រេចថាមកឆៃប៉ុន្តែអ្វីដែលបងប្អូនជនជាតិថាតើយ៉ាងក្រុមសតាននេះក៏ព្យាយាមការពារហ៊ុនម៉ាណែតយ៉ាងម៉េចអញ្ចឹងយើងដឹងបុគ្គលមួយនេះជាគិញសម្ងាត់ឬក៏ទៀមទាកាលថាជាបុគ្គលមួយដែលក្បត់ជាតិតែធ្វើឲ្យមានការការពារតែជនដែលប្រព្រឹត្តបទឧក្រិដ្ឋនៅក្នុងប្រទេសកម្ពុជាគឺខាងវៀតណាមនិងចិននឹងឯងហើយបានយើងលើកនិយាយថាយ៉ាងដូចនេះយើងនឹងបកស្រាយនៅថ្ងៃពុធប៉ុន្តែយើងគ្រាន់តែលើកពិសារបានហើយខ្ញុំនឹងនិយាយតតាក់ទងនឹងឯកសារមួយចំនួនដែលយើងបានមកប្រតិទួចឯកសារនេះមិនឯកសារចិត្តដំនៅឯកសារកាត់នៅកិច្ចសម្ភាររវាងលោកសំប្រងសតាំជាមួយនឹងលោកឃីសុផនតាក់ទងនឹងគេហៅថាការចោទលោកឃីសុផនហ្នឹងជាប្រមុខរដ្ឋតែលោកឃីសុផនក៏តតចោលថាគាត់ឡើងជាប្រមុខរដ្ឋសពតប្រិមត្តឡើងមកប្រមុខរដ្ឋក៏អត់ដឹងរឿងទេដោយករណីលោកឡុងរីដោយលោកកែវវិរមមីម្ដាមគេតែងតាំងជាសមាជិកគណៈកម្មការក៏លោកថាអត់ដឹងអត់ដឹងតែគេដាក់ចូលទៅក្នុងនោះដើម្បីអូសទាញឲ្យយើងពាក់ព័ន្ធណាអូសទាញឲ្យយើងពាក់ព័ន្ធតែម្ដងប៉ុន្តែលោកចេះបកស្រាយតនថាលោកមិនបានដឹងហើយមិនបានបំពេញតួនាទីជាសមាជិកក្រុមការងារដោះស្រាយស្រាវសិក្សាស្រាវជ្រាវពី CLV ទេអញ្ចឹងគេណាគាត់ចិត្តដាក់ហើយលោកឃីសុផនហ្នឹងគឺដូចគ្នាគាត់ឡើងមកជាប្រមុខរដ្ឋគាត់ថាគាត់អត់ដឹងហើយគាត់អត់បានទទួលកិច្ចការងារទាំងអស់ហ្នឹងគាត់បដិសេធចំពោះលោកសង្រសសង់សង់ប្រងសតាំដែលគាត់ទាញនៅតែទាញលោកឃីសុផនឲ្យទទួលយកមុខតំណែងជាប្រមុខរដ្ឋអញ្ចឹងហើយចំណុចទាំងអស់ហ្នឹងជំរាបឲ្យបងប្អូនដឹងថាចំណុចទាំងអស់ហ្នឹងហើយដែលធ្វើឲ្យលោកសង្រសសតាំដែលយើងអាចមើលឃើញដល់នេះជាកិច្ចសម្ងាត់មួយដើម្បីបាត់បានការទទួលខុសត្រូវរបស់វៀតណាមចឹងខ្ញុំនិយាយសារបានបន្តិចតើការទទួលខុសត្រូវយ៉ាងម៉េចបើសិនជាលោកហ៊ុនខៀវសុផុនទទួលស្គាល់ថាគាត់ជាប្រមុខរដ្ឋបានន័យថាការសម្លាប់ណាបលៃពូជសាសន៍នៅប្រទេសកម្ពុជាគឺលោកខៀវសុផុនគឺបានន័យថានឹងក្រុមខ្មែរក្រហមបាននៃរបបខ្មែរក្រហមជាអ្នកទទួលខុសត្រូវរួមចឹងរបបយួនកុម្មុយនីសយួនចិនគឺត្រូវរួចខ្លួនដែលអ្នកពាក់ព័ន្ធនឹងសម្លាប់លើមើលក្នុងឯកសារចឹងក៏ទៀមទាឲ្យទាញលោកឃីសុផុននឹងមកពាក់ព័ន្ធរហូតដល់ធ្វើកំណែគេហៅថាការកែប្រែដែលយើងមើលឃើញតែតំណាក់តំណងបកគុំនេះកម្ពុជានិងបកគុំនេះវៀតណាមតាំងពីឆ្នាំ1950ដល់ឆ្នាំ1960ណាចេញពី60មកដល់ឆ្នាំ1973បានបែកបាក់គាត់និយាយឲ្យចងក្រងនៅក្នុងសភៅលោកទៀតប៉ុន្តែនៅក្នុងកិច្ចពាលោកឃីសុផុនបានតតចោលហើយថាអ្នកមិនបានសិក្សាស្រាវជ្រាវច្បាស់ឡោះចឹងបានន័យថាភូមិសាស្ត្រនយោបាយគាត់នឹងគឺនៅឆៅនៅឡើយទេយើងដឹងហើយដល់ណាក៏ដឹងថាលោកតាខៀវសុផុនគឺជាបណ្ឌិតជំនាញផ្នែកសេដ្ឋកិច្ចនិងភូមិសាស្ត្រនយោបាយដូចជាលោកចង់ប្រងសតានដែរប៉ុន្តែលោកមានជំនាញណាបានន័យថាទោះបីលោកចង់ប្រងសតានការពារទាញឲ្យធ្លាក់ចូលទៅក្នុងសំណួររបស់លោកក៏លោកតាខៀវសុផុនរុញចេញយើងមើលឃើញទាញឲ្យទៅប្រមុខរដ្ឋគាត់ថាការតែងតាំងគាត់ជាប្រមុខរដ្ឋក៏មិនមែនគាត់ជាអ្នកស្នើឬក៏រៀបចំដោយគាត់ដឹងខ្លួននេះក៏ដឹងទេណាទី1ហើយចំណុចទី2ដែលលើកនៅក្នុងកិច្ចសភានោះបងប្អូនតាមដានកិច្ចសភាដែលខ្ញុំប្រជាឲ្យគ្រប់គ្នាយើងតាមដានចំណុចមួយទៀតដែលចង់ប្រងសតាមថាតើលោកឃីសុផុនទទួលខុសត្រូវអត់សារភាពនេះហើយទទួលខុសត្រូវទេចំពោះណាការធ្វើបន្លាយឲ្យការបាត់បន្លាយពូជសាសន៍មួយនៅក្នុងប្រទេសកម្ពុជាគាត់អត់ទទួលទេគាត់អត់ទទួលស្គាល់ថាមានការធ្វើរឿងបន្លាយពូជសាសន៍របស់បន្លាយពូជសាសន៍មួយនៅក្នុងប្រទេសកម្ពុជាមានលេខតែមួយបន្លាយពូជសាសន៍និងការសម្លាប់រង្គាលចឹងលោកឃីសុផុនក៏ទទួលស្គាល់ថាមានការសម្លាប់លោកឃីមិនមែនបន្លាយពូជសាសន៍ទេហេតុអីបានលោកសង្រ្គាមសតាន់ក៏ទាញឲ្យធ្លាក់ទៅចូលការគេហៅថាទៅឲ្យលោកតាឃីសុផុនទទួលស្គាល់ថាមានបាត់បន្លាយពូជសាសន៍បាត់បន្លាយពូជសាសន៍បងប្អូនជុំនេះយើងស្ដាប់មិនតិចយើងថាដូចគ្នាមែនទេបន្លាយពូជសាសន៍បាននៃសាសន៍ជាតិសាសន៍ដតីអត់មានស្លាប់បាត់បង់ជីវិតនៅក្នុងប្រទេសកម្ពុជាទេគោលបំណងនៃរបបកម្ពុជាប្រជាធិបតេយ្យគឺសម្លាប់ផ្ដាច់ពូជសាសន៍ខ្មែរតែម្ដងចឹងលោកឃីសុផុនក៏បដិសេធព្រោះគាត់មិនបដិសេធថាមិនទទួលស្គាល់ថាមានរបបបន្លាយពូជសាសន៍មួយនៅក្នុងប្រទេសកម្ពុជាទេណាគេគាត់បដិសេធមើលក្នុងសំណួរសម្ភាសរបស់គាត់អញ្ចឹងគាត់ថាអត់មានទេបន្លាយពូជសាសន៍បើសម្លាប់លោកគៀលគាត់ទទួលថាមានមានន័យថាម៉េចសម្លាប់លោកគៀលបានន័យថាមិនមែនរបបកម្ពុជាប្រជាធិបតេយ្យជាអ្នកទទួលខុសត្រូវរាល់ការសម្លាប់នោះទេព្រោះយើងគិតថាលោកគាត់បានថាការពារជាតិសិនណាចាំយើងការពារប្រជាជនទីក្រោយលោកស្រង់ប្រសតតាមថាចុះបើអស់ប្រជាជនការពារជាតិមកមានន័យថ្មីអញ្ចឹងហើយចំនួនហ្នឹងយកបើយើងស្ដាប់ថាធម្មតាទេអញ្ចឹងខ្ញុំនឹងបកស្រាយលម្អិតថាតើរបបហ៊ុនម៉ាណែតនិងរបបហ៊ុនសែនហ្នឹងជួយឲ្យអ្នកដែលមានជំនាញខាងភូមិសាស្ត្រនយោបាយដែលដឹកនាំដោយស្រង់ប្រសតហ្នឹងតាំងពីឆ្នាំណាខ្ញុំនឹងលើកពីសារបានដែលស្រង់ប្រសតហ្នឹងតាមបីជាយាមការពាររដ្ឋាភិបាលហើយក៏ទៀនទម្លាក់
ទៅបីទៅប្រមុខដឹកនាំនៃគណៈបកប្រឆាំងលោកសំរស៊ីក៏ធ្លាក់ម្ដងមកកាលដោយសារក្រុមនឹងដែរណាអញ្ចឹងក្រុមនឹងទាញដើម្បីចន់ពន្លិចធ្វើឲ្យប្រជាពលរដ្ឋយើងមើលឃើញអំពីអភិបាលវិជ្ជមានរបស់ថ្នាក់ដឹកនាំរបស់យើងអញ្ចឹងមើលចំណុចនៃការពៀនហ្នឹងទី1ការពៀនយួនបើសិនជាគេត្រូវកាត់ក្តីគឺជាប់ប្រទេសយួននិងប្រទេសចិនអញ្ចឹងប្រទេសទាំងពីរជាអ្នកសងសំណងការខូចខាតទៅដល់ជនរងគ្រោះអញ្ចឹងបើសិនជាសង្ខរងសតានទាញឲ្យលោកខេសំផនទទួលខុសត្រូវការរបស់វាវិគិតហ្នឹងគឺជារបបបលាយពុជសាសបានន័យថាយួននិងចិនរួចខ្លួនឃើញទេមិនលេងទេអញ្ចឹងបានន័យថាជនទុច្ចរិតនេះអញ្ចឹងបានមាននៅចេញទឹកបញ្ចេញកតុយនៅឆ្នាំ2024គឺការពារកម្រងសីអរវីទាំងតែម្ដងអញ្ចឹងយើងមើលឃើញរូបភាពខុសគ្នាទាំងស្រុងនៅពេលដែលគាត់សភាពលោកតាខេសំផននិងអ្វីដែលគាត់ខំជាយាមការពាររបបលោកហ៊ុនម៉ាណែតទេអញ្ចឹងយើងដឹងថាជាការរៀបចំចំណុចទាំងអស់ហ្នឹងឯងដែលខ្ញុំទាញចំណាប់អារម្មណ៍បងប្អូនជនជាតិថាយើងត្រូវតាមតាមសភាពការនយោបាយឲ្យច្បាស់ហើយយើងខ្ញុំនឹងបញ្យលមូលហេតុអីដែលបានការគិតទាញហ្នឹងតើវាមានផលប្រយោជន៍អីក្រំតាពាកបលៃពុជសាសនិងពាកសម្លាប់រង្គាលហើយមានន័យខុសគ្នាយ៉ាងម៉េចអញ្ចឹងបើសិនជាលោកតាខៀវសុផនក៏សារភាពថាពិតជារបបបកតជារបបបលៃពុជសាសមែនបានន័យផ្ដាច់ផ្ដិលជនជាតិខ្មែរឲ្យអស់ណាបានន័យថាឲ្យអស់ពីទឹកដីកម្ពុជាចឹងប្រទេសហ្នឹងគាត់យកទៅណាបើជនជាតិខ្មែរបាត់បង់អាយុជីវិតអស់គាត់នឹងប្រគល់ឲ្យរដ្ឋណាមួយអានេះបានន័យគំនិតរបស់លោកចំប្រកាសតតាមក៏ទាញមកចឹងនៅពេលដែលលោកតាខៀវសុផនគាត់អត់ទទួលយកថាមានបាត់បលៃពូចាស់ប៉ុន្តែមានគេហៅថាការសម្លាប់រង្គាលនៅក្នុងប្រទេសកម្ពុជាចឹងបានន័យថានៅក្នុងសម័យកម្ពុជាប្រជាធិបតេយ្យគាត់ថាមានចម្រុះមិនមែនមានតែរបបកម្ពុជាប្រជាធិបតេយ្យតែវាមានចូលពីជ្រៀតចេញពីគិញសង្កាត់របស់វៀតកុងផងវៀតមិញផងថារដ្ឋអាមេរិកផងនៅក្នុងរបបដឹកនាំរបស់គាត់ចឹងគាត់ចង់បញ្ជាក់ថារបបគាត់មិនបានសម្លាប់មនុស្សទេមិនដែលសម្លាប់ដាច់ដល់អាយុជីវិតរបស់ជនជាតិខ្មែរទេអញ្ចឹងយួនក៏មានស្លាប់ចិនក៏មានស្លាប់អាមេរិកកាំងបរាំងមានស្លាប់ទាំងអស់អញ្ចឹងហើយបានកត់ទាញណាមិនមែនជាគេហៅថាបលៃពូជសាសទេបលៃពូជសាសបាននៅសម្រាប់តែជាតិសាសដោយករណីជនជាតិអាល្លឺម៉ង់ណាជនជាតិអាល្លឺម៉ង់បានសម័យអ៊ីតាលីសម្រាប់ជនជាតិជីវិតបដាច់ពូជចិត្តអានោះបានហើយបលៃពូជសាសតែនៅក្នុងកម្ពុជាប្រជាធិបតេយ្យលោកតាខៀវសុផនក៏បាត់ចោលគាត់មិនទទួលយករបស់បលៃពូជសាសទេគឺគាត់ទទួលស្គាល់តែមានការសម្រាប់នឹងគៀលចំណុចទាំងអស់ហ្នឹងហើយដែលធ្វើឲ្យលោកសង្ឃប្រងសោះតាមប្របាក់ប្រមូលនៅឯកសារមួយចោតទៅក្នុងមុនតាតឡាការកាត់ទុកមេដំណងផែកអញ្ចឹងនៅចំណុចហ្នឹងយើងគិតថានៅពេលលោកតាគៀវសុផនគាត់ឆ្លើយហើយបណ្ដីអ្វីដែលលោកសង្ឃប្រងសោះតាមមិនបានផ្ដល់ហៅថាបោះតាំងទីដាក់បន្ទុកណាទៅលើអង្គជំនុំជម្រះចាំបណ្ដីចំណុចហ្នឹងនោះបើសិនជាមានការទទួលខុសត្រូវពីលោកតាគៀវសុផនជាប្រមុខរដ្ឋទី1ហើយទី2ទទួលស្គាល់របស់គាត់ជារបបគេហៅថាបលាយពូជសាសបានន័យថាជនជាតិយួនអីចឹងរួចខ្លួនសំឡងការខូចខាតអត់មានទេប៉ុន្តែបច្ចុប្បន្ននេះអត់តាន់អស់ទេតឡាការកូនកាត់នៅដំណើរការនៅឡើយទេហើយអ្វីដែលយើងចាប់អារម្មណ៍នោះគឺមួយកញ្ចប់មនុស្សមួយកញ្ចប់ភេទតិចដែលលោកសង្ឃសតានបានសម្ភាសច្បិចឲ្យលោកតាឈៀងសុផនឆ្លើយមុខសញ្ញាមនុស្សលោកមិនឆ្លើយដោយសារពេលនោះគឺមិនតាន់តឡាការក្តីខ្មែរក្រហមមិនតាន់កើតនៅឡើយទេបានន័យថាមិនតាន់បង្កើតនៅឡើយចឹងបានន័យថាកំឡុង20ឆ្នាំមុននៃការសភានឹងមុនហៅថាមុនការកើតឡើងពីតឡាការក្តីខ្មែរក្រហមនឹងកើតឡើងទៀតចឹងចំណុចទាំងអស់ហ្នឹងយើងមើលចឹងដល់ពេលដែលគាត់ការពារណាការពារកម្រងអភិវឌ្ឍត្រីកោន CLV ហ្នឹងគេកាត់ការពារហ៊ុនម៉ាណែតដាច់ផងហើយវាចោលក្រុមយើងក្រុមទលយំមិនមែនជាដាក់ប្រជាធិបតេយ្យជាអ្នកបញ្ជាឲ្យបែកណុងទៅដាក់រដ្ឋាភិបាលខ្ញុំជម្រាបទៅលោកសំរងសតតាមក្នុងនាមលោកជាអ្នកចិត្តដឹងលោកអត់ទៅប្រើពាក្យហ្នឹងឯងនោះណាជាអ្នកបញ្ជាឲ្យសម្រាប់ផ្ដាច់ផ្ដាល់ជនជាតិខ្លួនឯងក្នុងការសិតក្នុងការប្រើប្រាស់សិតក្នុងការទៀមទាឲ្យមានរដ្ឋាភិបាលគិតពិចារណាទៅលើផលប៉ះពាល់ទៅលើថាអធិបតេយ្យភាពនៃប្រទេសកម្ពុជាគេគាត់ទៅសំដែងទេវាគ្មានបុគ្គលណាទៅអស់កំភ្លើងឯណាទៅបាញ់លោកហ៊ុនម៉ាណែតដល់រហូតដល់លោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនបញ្ជាឲ្យកំទេចនោះចឹងអាភាសានឹងហើយសម្បត្តិលោកទៅតបជាមួយអ្នកខ្លះសំបីតែមេដឹកនាំខ្លះក៏គាត់ទុំបានគាត់ថាបើបាញ់ពួកគាត់សុំឲ្យអំពីងនាងឲ្យតបតែត្រៀមបាញ់បាតកោនោះឲ្យបែមកតអ្នកបញ្ជាវិញអាហ្នឹងជារឿងរុញទៅរុញមកទេអត់ខុសទេណាចឹងលោកសង្ឃប្រសងតាមហ្នឹងគឺយើងមើលឃើញណាបុគ្គលនេះបានន័យថាជាអ្នកបំរើយួនតាំងពីដើមមកហើយយើងមើលណាឯកសារតែយើងចោតហើយចំណែកបងមេងខៀងឆេងណាបងខ្ញុំផ្ញើទៅក្នុងលោកមើលទៅមើលកន្លែងចំណុចទាំងអស់ហ្នឹងដែលលើកឡើងពីដាច់នរោត្តមសីហនុថាយួនជាសត្វកពើបានន័យថាយួនយាកុងហ្នឹងគឺជាយួនខាងត្បូងបាទខាងជើងបាទយួនខាងយួនខ្មែរវៀតកុងអញ្ចឹងបានយើងដឹងថានៅពេលសម័យកាលនោះ
ណាមេដឹកនាំវៀតកង់ហ្នឹងគឺវៀតណាមខាងត្បូងណាហើយចំណែកវៀតមិញហ្នឹងគឺហូជីមិញគ្រប់គ្រងវៀតណាមខាងជើងអញ្ចឹងបើតំណាក់តំណងរវាងបកកុម្មុយនីសវៀតណាមនិងបកកុម្មុយនីសកម្ពុជាហ្នឹងបានន័យថាលោកតាគៀវប្រព័ន្ធបានតបចោលហើយអញ្ចឹងបានន័យថាឯកសារដែលលោកសង់ត្រង់សតតាមបានសេម៉ងតំណាក់តំណងតាំងពីឆ្នាំ1950ដល់60ស្អីស្អីទាំងអស់ហ្នឹងសិតថាមិនពិតទេអញ្ចឹងលោកតាគៀវប្រព័ន្ធក៏បានបញ្ជាក់ថាលោកឯងស្រាវជ្រាវមិនច្បាស់លាស់ទេអញ្ចឹងមកកត់បាននៅក្នុងសភានោះឯងអញ្ចឹងបងប្អូនអាចដឹងហើយអាចទីមើលទៅហើយអ្វីទៅកាត់សភាកាលពី20ឆ្នាំជាងមុនបើយើងចាំមិនភ្លេចទេគឺជាង20ឆ្នាំមុនកើតនៅសាលាក្បីខ្មែរក្រហមទៀតអញ្ចឹងបានន័យថាលោកចំប្រងសតានក៏ចាប់ដើមទៀនទម្លាក់កាពីមេដឹកនាំជួនដែលចូលជ្រាបពីមកក្នុងទឹកដីកម្ពុជានិងមេដឹកនាំចិនទៅគ្រប់ស្បៃនោះអញ្ចឹងអ្វីដែលលោកភៀសសពនបានតតចោលនេះហើយដែលធ្វើឲ្យសាលាការក្តីខ្មែរខំក៏ហៅមនុស្សមួយគេហៅថាមួយចង្កោមតូចមួយដែលលោកសរសេរនៅក្នុងលិខិតជាចំហរបស់លោកតាភៀសសពននោះទោះបីលោកសង់ប្រងសតតាមថាជានានាជាអ្នកប៉ះពាក់ព័ន្ធនោះយើងបានពីនៃមេដឹកនាំនៃគណៈបាតុភូជាតិលោកសំស៊ីអញ្ចឹងយើងដឹងចង្កោមមនុស្សនៅក្នុងកញ្ចប់ដែលបកកុម្មុយនីសវៀតណាមហ្នឹងគឺអោបកកុម្មុយនីសកម្ពុជាសំដៅគឺមានណាដែលយើងថាមានទេមានលោកហៅដំហងមានលោកគៀតឈុនមានលោកសមានលោកជាស៊ីមមានលោកភេងសំរិនណាមានលោកខុនសែននៅជាដើមនៅក្នុងហ្នឹងណាលោកស្រីម៉ែនតំអនគឺថាសុទ្ធតែជាសមាជិកអ្នកទាំងអស់ហ្នឹងឯងដែលកើតចេញពីដែលគេឲ្យបកកុម្មុយនីសចូលរួមមួយបាទកុម្មុយនីសកម្ពុជាអញ្ចឹងដោយសារពួកនឹងហើយតែដឹងពីការបញ្ចូលនៃគិញសម្ងាត់របស់យួនអ្នកទាំងអស់នេះបានន័យថាធ្វើការងារឲ្យយួនតាំងពីដើមមកមិនមែនទៅធ្វើឥឡូវទេអញ្ចឹងហើយបានធ្វើបួនហេតុបានកំណែមកធ្វើកំតិចរបស់ផ្នែកក្រមដែលដឹកនាំដោយពលពតអៀងសេរីខៀវសផនដែលយើងចោទថាជារបបបលៃពុជសាសដែលគាត់បដិសេធតែយើងមើលឃើញការបដិសេធទាំងអស់គ្នាហ្នឹងអញ្ចឹងយើងត្រូវដឹងណាហើយខ្ញុំមិនគ្រប់គ្រងការបលៃពុជសាសនៅកម្ពុជាទេប៉ុន្តែខ្ញុំលើកចំណុចមួយដែលលោកតាខៀវសផនគាត់មកនៅឆ្នាំដូចជាឆ្នាំ1992ណាដែលឃើញថាបដកម្មវៃគាត់បែកក្បាលគាត់លើកឡើងថាលោកណាទទួលខុសត្រូវគុំតដឹងទេនៅពេលដែលទឹកខ្លាទៅមើលឃើញត្រីនោះពាក្យដែលលោកធ្វើចិត្តគាត់នេះថាលោកចង់បញ្ជាក់ពីភាពស្អាតស្អំរបស់លោកអញ្ចឹងអ្វីដែលយើងលើកជាសារបានតិចតិចហើយយើងនឹងលើករឿងលម្អិតតកតងនឹងតាអ្វីដែលមានទៅផែនការរបស់វៀតណាមរហូតដល់ធ្លាយទៅដល់កម្ពុជាអភិវឌ្ឍ CLV ហើយបកស្រាយពីភ្នាក់ងារសម្ងាត់របស់វៀតណាមនៅក្នុងប្រទេសកម្ពុជាដែលធ្វើបំរើការវៀតណាមគឺមានតកូលហ៊ុននេះជាដើមហ្នឹងយើងនឹងបកស្រាយនៅថ្ងៃពុធដែលជួបខ្ញុំជាបន្តទៀតហើយយើងនឹងបញ្យលលម្អិតហើយនរណាតកតងនរណាខ្លះហើយនៅក្នុងរឿងទាំងអស់ហ្នឹងបើសិនជាយើងមានពេលច្រើនយើងខ្ញុំនឹងស្រាវជ្រាវប្រវត្តិបកកុម្មុយនីសវៀតណាមបកកុម្មុយនីសឥណ្ឌូចិនហើយយើងនឹងបើថារឿងឯកសារវាវែងយើងមិនអាចកាត់ទាំងអស់ទេតកតងនឹងឯកសារប្រវត្តិសាស្ត្រអញ្ចឹងដោយសារពេលវេលានឹងបោកម៉ោងនៅពេលវេលារបស់យើងមិនអំណោយផលហើយយើងបានលើកតែចំណុចច្បិចច្បិចមួយចំនួនទេដែលការកម្មវិធីផ្សាយរបស់យើងមានតិចម៉ោងវាតិចហើយយើងលើកតែថ្ងៃនេះយើងលើកពីបញ្ហាពីខាងប្រជាប្រិយភាពរបស់លោកហ៊ុនម៉ាណែតតើលោកហ៊ុនសែនចេញមកការពារហ្នឹងតើទៅហុកហ៊ុនម៉ាណែតគាត់បានឡើងកើនប្រជាប្រិយគាត់អត់កើនទេរត់តែគេស្អប់លើដើមមើលមិននៅមិនសក់ទៅឲ្យលោកពីណាទៅបាក់ផ្លឹកបែកពេញទឹកពេញដីរហូតដល់នេះផ្អាប់នៅគណៈកម្មការព្រំដែនរបស់គាត់គាត់ប្រើសោះហ្មងណារាជការរបស់លោកហ៊ុនម៉ាណែតបានន័យថាគាត់ប្រើធនធានមនុស្សអត់ត្រឹមត្រូវទេរហូតដល់បង្កើតជាគម្រោងមូលនិធិថ្ងៃនេះខ្ញុំបញ្ចប់ទីចោះលោកសុកសល់ថាអាចលើកមកបន្តិចតើតើនៅគម្រោងមូលនិធិរបស់ហ៊ុនម៉ាណែតអញ្ចឹងគម្រោងមូលនិធិចំទាញចំណាប់អារម្មណ៍បងប្អូនជនជាតិឥឡូវគាត់ចាប់ដើមបន្តិចតិចហើយគាត់តែមើលបន្តិចតិចហើយគម្រោងមូលនិធិខ្ញុំលើកពីគម្រោងមូលនិធិហ៊ុនសែនមុនអញ្ចឹងគម្រោងមូលនិធិមុនលោកហ៊ុនសែនហ្នឹងគឺលោកបេតដុកទ័របេតរីជណែលលោកដុកទ័របេតរីជណែលនរណាក៏គេដឹងដែរថាលោកជាស្ថាបនិកមួយដែលកើតបង្កើតនៅមន្ទីរពេទ្យកុធបុផាអញ្ចឹងលោកនេះហើយដែលតែងតែបើស្វែងរកមូលនិធិដើម្បីគ្រប់គ្រងមន្ទីរពេទ្យកុធបុផាមូលនិធិទាំងឡាយណាដែលលោកបណ្ឌិតបេតរីជណែលបបមោមកនោះគឺជាមូលនិធិដែលគេហៅថាសប្បុរសដល់ជនរងគ្រោះនានាដែលកើតនៅជំងឺឈឺស្កាត់នៅក្នុងប្រទេសកម្ពុជាគឺដូចបើកើតបានជាមន្ទីរពេទ្យកុធបុផាអញ្ចឹងបានន័យថាមូលនិធិទាំងអស់នោះគឺមូលនិធិដ៏ល្អមូលនិធិដែលបានពីសប្បុរសជនដែលគេមូលនិធិត្រឹមត្រូវបានន័យថាមានទឹកប្រាក់ដែលផ្ដល់មកពីទឹកប្រាក់ត្រឹមត្រូវចំណែកដែលលោកហ៊ុនសែនបង្កើតហ្នឹងគឺមូលនិធិដូចគ្នាណាមូលនិធិសប្បុរសដូចគ្នាប៉ុន្តែប្រភពនៃមូលនិធិនេះកើតចេញពីបាត់អ៊ុក្រិតតែគេខុសគ្នាណាដុកទ័របេតរីជណែលគាត់បានទៅរៃអង្គាសចាស់ចាស់ចូលនិវត្តមហាសន្តិទៅចូលនិវត្តណាធនាគារ EBA World Bank អីអ្នកដែលមានលុយច្រើននៅក្នុងគេតាមរយៈធនាគារតាមអីគេផ្ដល់មក
มันตีเป็ดกันแทบบ่ผ่าจังประพบในจำนวนต้องอ่อนพูดประพบจำนวนได้เมื่อประพบจะบ้าหรอให้จำนายโมนิติได้ลดนักมั่มได้ลดความแสนเร่งจังมาผมปฏิจจสดาบ้านสากลบาลประพบโมนิติบาลลดความแสนได้คำท้าประพบโมนิตินักบาปีบัดอุกครับจังบาลประพบในบัดอุกครับนั้นยังเมื่อเคยในกาเกณฑ์ประวันโดยเจอลกเลงนาวัตราและคนนี้กำลังโมนิติก็ปีเลียนใบเลียนนักดัจโจตโมนิติสังกรุกบาลลดลดความแสนคนนี้ได้จงกล้ากัดเบาเลงมันนาวัตรากัดเบาเนี่ยติงกับรองแต่ในโลนประกอบมีเลงจันนาพองเลงนาบตราพองปีกมองพองเชียร์สระนะนึกยังเลิกแต่ฉบับฉบับหลังเลยก็กุยวาดนะกุยวาดมือเชียร์ได้ลูกสอสอเลิกมาบันจังสู้ระกับรองมันก็บานลอยมาไปเนี่ยโยลอยตัวเนี่ยบันปัดอ่อนลอยตัวอ่อนลอยนั่งตั้งเลียนตั้งเลียนนั่งคือบังคับนั่งเทอร์โมดิทิสเอาลูกคนแสนลำไปฝั่งเรื่องอำนาจบางทีโยบเชียร์ประยุทธ์เพียบลำไปฝั่งเรื่องอำนาจยังไงจังบันในภพในโมดิทิสบาลูกคนแสนก็ปานปีอำเภออุกระนักจูนโดเครื่องเงียนเลียงลุยกับขวาจูนโดมันโดขวานในโรงสีถามนั่นระบายออนไลน์จังเนี่ยต้องออกน้องก่อคลาที่ให้บันยังยังจังตีปรึกษาลงทุนแสนได้ตลาดการจังจับจับประกันบิบอดอุกฤษนะสำหรับมันโดดอกเมินเนี่ยนักจูนโดเครื่องเงียนเลียงลุยกับขวาไอ้ประเทศลงทุนแสนเลิกเมาส์โดยจิตีปรึกษาเนี่ยต้องออกน้องไอ้นะโดยลงทุนบัตรไอ้กันนะจูนโดยยนแสนติดนะลำไปประกาศเติมจิมูลเนี่ยที่ต้องออกนั่นจังงั้นยังเมื่อการมูลนิธิตบหลอกคนแสนแม่ปานมาไปนะปานมาไปเยี่ยมเชียมตักพเนจรไปเชียร์ประวัตินะยังเมื่อเคยจับหน่อยตอนนั้นเข็มเลิกไอ้จับไปมูลนิธินะเรื่องสังครุษตบหลอกคนแสนปานมาไปอำเภออุกระไอ้จับนายหลอกคนมาแน่แต่ก็จังบังการมูลนิธิจับโดยยามเมียนการบังการมูลนิธิตบไปก่อสร้างตามกบัดพรมแดนยังกึศสังกึศลำบัติยังหนึ่งกึศท่าอ๋ออำเภออุกฤษนั่งการเมียนเทียบในขนมปฏิกรรมชีเยิงป่าสันเกียร์โลกคนมาแนทประกาศมูลนิธิรูปแบบพุกมูลนิธิบางคนมาแนทก็ต้องแอบติดเตียงจำนำอารมณ์แตะตรงนั่งประชีพประยุทธ์เพียบบอกก็ต้องเอ้ยเกี่ยมกับตัวกติยังดังนั้นโลกคนมาแนทก็ต้องมีประชีพประยุทธ์เพียบจังมันหนามุ้ยใจเชี่ยวอุปธรรมทนและได้เชี่ยวมูลนิธิจะได้โลกคนมาแนทก็เมียนเตียงจังบ่โลกคนมาแนทประชีพเยิ่มรู้หน่อยเมียนการประกาศเชี่ยวมูลนิธิอำเภออุกฤษการในขนมปฏิกรรมชีเดินโดยการในชอบเบาปูดพกหะเนี่ยโดยส่วนแรกนั่นแต่เนี่ยออกงานบังเกอเองมันนั่นคือการจินตบัตรกระดับต่างๆให้ออกเนี่ยออกต่างๆทั้งให้ได้พอดอลมูลนิธิเก่งกว่าวันเบาปลาจับจับรถเซย์นึกแต่ขนมมูลนิธิหนึ่งนะมูลนิธิตบัตรโลกแสนหนึ่งมูลนิธิปตอตบัตรโลกคนมาไหนเด็ดจังยังจะมีบ่พอจมจิตยังเมื่อมูลนิธิหนึ่งใดจังยังเมื่อตายใจไหลนะมูลนิธิตบัตรโลกเติบแบบเดิมเนาะบันเดกาคอมโทรปีมหาตะไทยแล้วก็โจนวอลฟอลลุยวอลฟอนเลียนคือบันพอดอลมกจะมูลนิธิสุครุษตบัตรที่เป็นคนแถบบ่ผ่านนั่นคือบ่พบลุยใช่ปะจะบ้าหล่อหายลุยสับหล่อสับสัดจำนายลุยมูลนิธิตบัตรโลกคนแสนคือลุยเจนเมาปีอำเภออุกฤษสับสัดพิจุนปีจุนตัวจะรับได้แบบพฤติกรรมอุกฤษสับสานโดยเกี่ยวกับการเบาประตามความออนไลน์จับจุดเริ่มจุนโดมนุษย์เลี้ยงลุยกับฟ้าจุนโดเครื่องเงียนเราดอลการทำเมียนการเบาประตจะเลิกกับดงเนียนเดียดจะอุดหอโดยเล่นนาวตราเล่นจันแหน่กุยวัดนั่งพี่เก็บห้องเชียร์สระในชั้นยังออกงานต่างๆยังเมื่อเคยเนี้ยนะยังเมื่อเคยเราดอลเคยมูลนิธิเลยออกงานห้องเปียวกึศเมย์ยังเซนเซนนั่งยังมันเห็นจ่าก่อนที่ปัจจัยยังเมื่อเคยมูลนิธิก่อนไงได้เชียร์กับโรงในสกรรมอาเพียบอุกฤษในขนมปฏิกรรมเชียร์เบาปลาจีบป้อนลำไปเอาลงคอนเทนต์นะอ่ะพี่บันในท่ารุ่นเตยเลยกับโรงเนี่ยเนี่ยน้องลำไปเตียนโยบเชียร์ประเพียบไอ้กอบตัวลงคอนเทนต์การลุยบานพิมูลนิธิจากออนน้องหายได้ลงคอนเทนต์ปลาหายอาจกำจัดในกับคณะปะประชังนะสกรรมชนคณะปะประชังกาติงลวกนะติงโดเอาเมนโจรวมจมวยนกวัดแต่ก็โดยเชียร์การบอกพลานการปราบปรามเปิงซะเยี่ยมบาดอุกฤษต่างหลายคือบาดเจนปีมูนิธิบาดอุกฤษแสนแต่ต้องจังยังสมัยจะเมื่อเอาดอกการมูนิธิเนี่ยต้องเอาโน้ตคือประกาศในบาดอุกฤษในครั้งปฏิกรรมเชียร์จังบางคนจนเกิดอาจดังหายยังดังท่าตายังถ่ายตุ๊กตาได้วิธีนะยังจุดเลิกโยมมองถ่ายโปรตีนมาออกก็จะเป็นสัตว์บ่าสงสัยมันก็ระบอกมันเต้นเด็กต้องนึกเอาไว้ในบ้องบ้านเล็กล้างคือจุดนัดมวยแต่ยังจับอารมณ์มันเต้นเด็กต้องจุดมวยนั่งไปเชื่อไปพี่บอลคนมันในได้โลกคนแซนก่อนโยมาเลยนี่คือมันล่อเต้ให้เอาไว้ในยังกระแทกมาเชื่อใบนองการดักนอนประเทศหรือการนำนายจะบอลคนมันในนู่นอันนัดคราวอีกนึงนึงไอ้ขาดบ้องประสบบาลโลกคนแซนนู่นแต่เรื่องแต่ตั้งนึงขาดทางนู่นกำลังบอปรอดคณะส้มส้มสู้ปองมวยสมดุลช่องคราวเด็กต้องที่นักบอลต่างใครที่ฟังได้ตาคนมันนั้นนั่งไอ้ประตูอียาบัดได้หรือเต้ปองประสบในโครงการใน
មានកម្លាំងមហាជនកាន់តែខ្លាំងតើអាចប្រឆាំងជាមួយនឹងលោកហ៊ុនសែនដែរឬអត់ប្រសិនបើក្នុងករណីមានការប្រឆាំងតវ៉ាមើលទៅមតិពលរដ្ឋនៅតាម comment របស់គឺលើកច្រើនមែនតើតទៅនឹងការបដិសេធព្រោះដោយសារយើងមើលទៅកម្លាំងដែលកហៅកម្លាំងប្រឆាំងណាកម្លាំងតវ៉ាមិនគ្រប់ត្រូល CLV នឹងគឺច្រើនមែនតើនៅកូរ៉េនឹងគឺចាប់ដើមនៅថ្ងៃទី1កញ្ញានេះគឺនឹងមាននៅប្រហែលថ្ងៃនេះទៀតគឺ4ថ្ងៃ5ថ្ងៃទៀតនឹងមានកម្លាំងផ្ទុះឡើងនៃការប្រឆាំងទៀតហើយអញ្ចឹងលោកតាលោកហ៊ុនម៉ាណែតគាត់នៅតែទុកនៅតែដដែលឬក៏យ៉ាងណាឬក៏តាលោកហ៊ុនម៉ាណែតគាត់ព្រមឬក៏ត្រូវអ្វីដែលយើងប្រឈមនោះគឺដូចជាមានការដែលតកតងជាមួយនឹងវីសារបស់ពលករក៏ដូចជាបងប្អូនរបស់យើងដែលគាត់ទៅស្នាក់នៅទៅរៀនសូត្រអីវិញត្រូវមកវាយនៅប្រទេសកម្ពុជានេះជាអ្វីដែលយើងឃើញថាជារូបភាពមួយគម្រាមកំហែងតាមពួកគាត់មិនឲ្យចូលរួមធ្វើបាតកម្មមានសູ້ឈ្មោះសູ້អីតាមមជ្ឈបាយរាំងខ្ទប់របស់លោកហ៊ុនម៉ាណែតនៅពេលនេះវាអាចមានប្រសិទ្ធភាពដល់ការចូលរួមធ្វើកាតកម្មរបស់បងប្អូនរបស់យើងនៅកូរ៉េដែលអត់បងក្នុងករណីបើសិនជាចំហរបស់លោកហ៊ុនម៉ាណែតនៅតែរឹងមានន័យថានៅតែរឹងគឺមានន័យថាមិនលែងទេមិនប្រឡែង CLV ទៅតែខណ្ឌទុកចឹងណាតើគាត់អាចរាំងខ្ទប់កម្លាំងនៃមហាជនដែលគាត់បាតកម្មនៅកូរ៉េក៏ដូចជាបណ្ដាប្រទេសផ្សេងៗឬក៏នៅក្នុងប្រទេសថៃនេះក៏យើងមានដែរថ្មីថ្មីដូចជាអតីតមុននេះមានការចូលរួមពីបងប្អូនរបស់យើងពលករមិនប្រកាសមិនគ្រប់គ្រង CLV ទាំងដែរហ្នឹងហើយអញ្ចឹងខ្ញុំក៏ដែរចង់សុំសួរព្រះអង្គថាតើហ៊ុនម៉ាណែតមានសមត្ថភាពក្នុងការទប់ស្កាត់កម្លាំងមហាជនដែរឬអត់ផងក្នុងករណីប្រសិនបើមានកម្លាំងមហាជនកាន់តែខ្លាំងបែបនេះបាទកណែសុំរំលឹកមកបងបងសុំរំលឹកម្ដងទៀតហើយសូមបងប្អូនញាតិញោមទាំងអស់គ្នាតាមការពិតទៅហ៊ុនសែនតើហ៊ុនសែនស្លាប់អានឹងបានងាប់ទៅអានឹងបានបាទហ៊ុនម៉ាណែតអាចហៅថាអាចផ្លាស់ប្ដូរចរិតបានខ្លះឬក៏អាចខ្លាចមានដឹកនាំដោយសខេងដោយអីនៅអ្នកធំធំនៅម្ដុំនឹងបើថាហ៊ុនសែននៅមិនទាន់ងាប់ណាគឺហ៊ុនម៉ាណែតអត់អាចផ្លាស់អីបានទេដោយសពថ្ងៃអញ្ចឹងឃើញគាត់មានតែបង្កបញ្ហាបង្កើតបញ្ហានេះនោះអីជាច្រើនដោយសារតែលេងងាកក្រោយបានលេងថយក្រោយបានគឺចិត្តទៅរុញបញ្ហានឹងឲ្យច្រើនឡើងច្រើនឡើងចិត្តទៅរុញទៅមុខហ្នឹងគឺបើតាមអាគិតមើលទៅវាអាចគ្រោះថ្នាក់ដល់បងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាទៀតដែរដូចសម័យកັບសម្លាប់គ្នាអញ្ចឹងណាប្រវត្តិសាស្ត្របងប្អូនប្រជាពលរដ្ឋកុំភ្លេចថាយើងមានគេហៅថាមានបទពិសោធន៍នៃការកັບសម្លាប់គ្នាហ្នឹងវាប្រមាណ10ឆ្នាំ20ឆ្នាំឬក៏50 60ឆ្នាំវានឹងវិលត្រឡប់មកអញ្ចឹងដដែលអញ្ចឹងណាពីដល់អញ្ចឹងធ្វើឲ្យបងប្អូនប្រជាពលរដ្ឋរោគវិធីទប់ស្កាត់យ៉ាងណាកុំឲ្យវាមានការកាប់សម្លាប់គ្នាអញ្ចឹងបានហ្នឹងដោយសារតែយើងគេហៅថារោគេហៅថាមានសន្តិវិធីមានគេហៅថាអ្នកដែលសិក្សាអំពីសន្តិវិធីហ្នឹងគឺមានអ្នកសិក្សាស្រាវជ្រាវទាំងនឹងមកចង្អុលបង្ហាញរោច្រកចេញឲ្យហ៊ុនសែននឹងងាប់ទៅសិនអានឹងបានថាវាអត់អាចកើតបញ្ហានឹងដល់បើសិនហ៊ុនសែននៅសពថ្ងៃហ្នឹងបើបងប្អូនប្រជាពលរដ្ឋក្រោកឡើងអានេះគឺអាត្មាថាមានថាប្រឡាចបងប្អូនប្រជាពលរដ្ឋទេអត់ប្រឡាចទេគឺតាមការពិតហ្នឹងគឺទាំងអាត្មាទាំងអីហ្នឹងគឺចង់តែក្រោកឡើងទាំងអស់ទាំងគ្នាដោយការឈឺចាប់ក្នុងការចង់រើបំរាស់ឲ្យរួចផុតពីកណ្ដាប់ដៃរបបផ្ដាច់ការដឹកនាំដោយតកូលហ៊ុនសែនសពថ្ងៃហ្នឹងយើងទាំងអស់គ្នាយើងចង់តែរើបំរាស់ណាតែអាការរើបំរាស់របស់យើងហ្នឹងគឺបើសិនជាយើងក្រោកឡើងតិចគ្នាគឺវាអាចសម្លាប់ក្រុមអ្នកដែលក្រោកឡើងហ្នឹងបើសិនជាយើងក្រោកឡើងស្រុកគ្នាបងប្អូនប្រជាពលរដ្ឋគឺវាសម្លាប់អត់ទាន់ទេអញ្ចឹងយើងមានវិធីទប់ស្កាត់អញ្ចឹង
ដោយវិធីណានឹងអានឹងអាស្រ័យលើបងប្អូនទេបើសិនបងប្អូនអ្នកខ្លះក្រោកអ្នកខ្លះមិនក្រោកនឹងគឺទីបំផុតគឺវាបានដោយសម័យហ៊ុនសែនធ្វើមកលើបងប្អូនប្រជាពលរដ្ឋពីកន្លងមកអញ្ចឹងដែលធ្វើបាតកម្មគណៈបពប្រឆាំងមិនចូលក្នុងសភាក្នុងអីអញ្ចឹងចាប់តំណាងរាស្ត្រដាក់គុកខ្លះអីខ្លះអញ្ចឹងធ្វើបាបខ្លះបណ្ដេញចេញក្រៅប្រទេសខ្លះអញ្ចឹងទៅទីបំផុត វាប្រក្រាបបានវាមិនហៅថាមនុស្សពាលធ្វើអីវាអត់ខ្មាស់បាបទេបងប្អូនប្រជាពលរដ្ឋគឺវាធ្វើតាមតែអំពើចិត្តរបស់វាធ្វើម៉េចឲ្យវាឈ្នះនឹងមិនមានថាឈ្នះដោយសុចរិតទេគឺឈ្នះដោយទុច្ចរិតក៏វាហ៊ានធ្វើដែរចឹងហើយអានឹងអីគឺការព្រួយបារម្ភរបស់អាត្មាតែបើសិនជាបងប្អូនក្រោកឡើងសុខគ្នាយើងទាំងអស់គ្នាសាមគ្គីគ្នាឲ្យបានលឿនឲ្យបានឆាប់រហ័សហ្នឹងគឺអានឹងយើងអាច ការពារជីវិតបងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសហើយក៏អ្នកនៅក្រៅប្រទេសនឹងបានល្អប្រសើរហ្នឹងហើយគឺជាប្រួយការប្រួយបារម្ភរបស់អាត្មាអញ្ចឹងចុងក្រោយនេះអាត្មាក៏សូមប្រាប់បងប្អូនប្រជាពលរដ្ឋដែលអាត្មាអាចបាត់មករយៈពេលដោយសារការសិក្សារៀនសូត្ររបស់អាត្មាអញ្ចឹងទៅមានការបញ្ជាអត់បានមកជួយផ្សាយបងប្អូនប្រជាពលរដ្ឋនិងប្រជាបងប្អូនជាពលរដ្ឋផង យើងធ្វើម៉េចខំសិក្សារៀនសូត្រផងអីផងអញ្ចឹងទៅដើម្បីជួយសង្គមប្រទេសជាតិយើងឲ្យបានរួចផុតពីរបបផ្ដាច់ការយើងមិនចង់ឲ្យរបបផ្ដាច់ការនឹងនៅគេហៅថាធ្វើបាបប្រជាជនដោយសពថ្ងៃអញ្ចឹងជារៀងរហូតទៅអញ្ចឹងយើងមានការផ្លាស់ប្ដូរឲ្យបានរិទ្ធទៅលឿនរិទ្ធទៅល្អដើម្បីប្រទេសខ្មែរយើងឲ្យដើរទៅប្រទេសជាតិខាងណាដូចប្រទេសជាតិខាងទីអភិវឌ្ឍទៅដល់ ណានៃអស់ហើយយើងនៅតែដដែលនឹងឃើញបងប្អូនប្រជាពលរដ្ឋមានតែក្រុមឧទាមក្រៅច្បាប់ឬក្រុមឧក្រិដ្ឋជនដែលបោកប្រាស់បងប្អូនប្រជាពលរដ្ឋមិនត្រឹមតែបោកប្រាស់បងប្អូនប្រជាពលរដ្ឋខ្មែរទេវាបោកប្រាស់ទូទាំងពិភពលោកវាមកធ្វើមានបាននៅក្នុងប្រទេសខ្មែរអានឹងឯងគឺជាកិត្តិយសកេរ្តិ៍ឈ្មោះរបស់ប្រទេសរបស់យើងនឹងវាស្អុយទូទាំងពិភពលោកយើងមិនចង់ឲ្យមានរបបអញ្ចឹងនៅ ដឹកនាំប្រទេសតទៅទៀតទេបើយើងគិតឲ្យបានច្បាស់លាស់ទៅធ្វើឲ្យយើងនឹងមានកិត្តិយសគេឈ្មោះល្អនឹងគឺមានឋានៈដឹកនាំល្អជាគំរូឲ្យមនុស្សជំនាន់ក្រោយឬមនុស្សជំនាន់មុនជំនាន់ក្រោយជំនាន់កណ្ដាលនឹងឲ្យវាមានកិត្តិយសគេឈ្មោះបានល្អនឹងយើងត្រូវចេះជ្រើសរើសឋានៈដឹកនាំបានល្អនឹងឯងពូសូមចម្រើនពរប៉ុណ្ណឹង កណ្ដាលសូមអរគុណព្រះអង្គតេតតងនឹងអវ័យដែលយើងគិតថាតើលោកហ៊ុនម៉ាណែតមានន័យថាអាចទប់ស្កាត់កម្លាំងមហាជនឬក៏កម្លាំងរបស់ដែលបងប្អូនរបស់យើងនឹងបានដែរទេអវ័យដែលយើងគិតថារាំងខ្ទប់ឬក៏ហាមឃាត់នឹងប្រជាមើលទៅមិនទប់មិនបានទេដោយសារយើងឃើញការគម្រាមកំហែងដូចជារបស់បងប្អូនរបស់យើងដោយបង្ខំតេតតងនឹងធ្វើវីសាវីអីនឹងមកស្រុកខ្មែរអានឹងគឺជាអវ័យមួយដែលហៅថាគម្រាមកំហែង ចេញមុខតែម្ដងនេះគឺជាអ្វីដែលយើងឃើញទាំងអស់គ្នាបងប្អូនប្រិយមិត្តមានន័យថាបងប្អូននៅកូរ៉េឥឡូវនៅថៃយើងនេះក៏វាមិនសូវជាមានអីអក្ខមានទេដោយសារគេហាមឃាត់នៅលើទឹកដីថៃនេះមិនអោយធ្វើបាតកម្មប្រឆាំងជាមួយនឹងរាជរដ្ឋាភិបាលរបស់ទេដោយសារប្រទេសរបស់គេនឹងគេលើកឡើងថាមិនអោយយកទឹកដីរបស់គេនឹងធ្វើជាវាខុសពីបណ្ដាប្រទេសផ្សេងៗអញ្ចឹងបើសិនជាថៃនេះអាចបានប្រជាជាពលរដ្ឋរបស់យើងនៅថៃក៏មិន មិនចាញ់កូរ៉េជប៉ុនប្រហែលទេគឺច្រើនគួសមដែលអាចថាប្រកួតប្រជែងជាមួយនឹងការតស៊ូមតិប៉ុន្តែនៅថ្ងៃទី1ហ្នឹងបងប្អូនយើងនៅក្នុងប្រទេសថៃនេះក៏សូមផ្ដាំទៅលោកហ៊ុនម៉ាណែតដែរនៅថ្ងៃទី1នេះប្រហែលជាមានបងប្អូនរបស់យើងនៅប្រទេសថៃនេះនឹងធ្វើចូលរួមធ្វើបាតកម្មមួយយ៉ាងគេហៅថាយ៉ាងគួរឲ្យភ្ញាក់ផ្អើលមួយដែលយើងគិតមនុស្សស្មានដល់ចូលរួមជាមួយនឹងបងប្អូននៅកូរ៉េនៅជប៉ុននៅអីដែរ តាមរយៈនៅថៃនេះយើងមានការឡាយផ្ទាល់បណ្ដាញTVមួយចំនួនហើយក៏ដូចជាហើយនឹងមានក្រុមគេហៅថាมันច្រើនទេព្រោះដោយសារការគម្រាមកំហែងនេះវាដូចជាធ្វើឲ្យអ្នកនៅថៃនេះគាត់រងនៅសម្ពាធខ្លាំងអញ្ចឹងបួនដប់អ្នកបួនប្រាំអ្នកនៅតាមតំបន់មួយចំនួននឹងមានការឡាយផ្ទាល់តាមមីឌាព្រោះដោយសារយើងកំពុងតែតាក់ទងតាមប្រព័ន្ធមីឌាមួយចំនួនហ្នឹងគឺឲ្យឡាយ តាក់ទងនឹងការចូលរួមធ្វើបាតកម្មជាលក្ខណៈប្រព័ន្ធមីឌាគេហៅថាធ្វើបាតកម្មតាមមិនគាំទ្រ CLV ហ្នឹងគឺជាលក្ខណៈជាក្រុមទូចៗដើម្បីប្រមូលឲ្យបានច្រើនទៅយើងនឹងយកមក
đặt nó không cầm thống là bay bằng hai câu ao ra bọc lô phân xài nên còn đăng tha phụ dương nơi thay còn mình còn trò nâng chăng này à lời cũng đất bao bong thiên ra xong trong cái bong hai chục trăm tí bong miên đây mặt hai đã tông nâng cầm rô thơ ba tạc cam bỏ để bỏ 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 dương nơi ta mà đặt tên là một cái bong miên đây không có đá với ông miền trời gây từ phải chứ ca thơ bà tất cảm cứ chỉ sức đại ca phía đại rõ thông mình nè có đôi chỉ sức đại ca phía đó bắt sức mình nó còn trả chuyện chứ mình đây ta sức bất kỳ cơ đó bệnh chân mà tế đại mình xâm đánh được ca mình còn thơ chẳng bà lúc không xa anh không mà nét còn cực tham miền bà chìa bà rõ đó đọc bà liền nét nó đại con trô con nó nè đại bọc nào đại con nó thật sao nó chẳng nhưng thôi ta áo cắt bọc nào trăm tới giờ đây trăm tới giờ thôi đôi chân bị quan đồng bờ chìa cầm rủ sạp nó cứ bằng đây tháng cao sầm đại rồi cao thuộc bát tạ muốn mới yên cắt cắt bật thổi trên cái bát sứt thì tục ở miền cao cũng riêng cũng hay được cao bắt đặt trở đánh tôi bị xa nơi bộ rộn của đây càng bộ người chỉ đảm chẳng biết ăn khoan nhẹ thì đại bằng ôn nơi tin nút dân nghe xong sứt cho cao nơi tin nút bản nên nơi sứt cho cao bảo lên lúc không xem có thêm tại bệnh chi ở miền cao bắt đặt thôi vì xa dân ở à châu mà sọc mẹ bán trong bộ phố dân đoàn tê rô cái này tức bát tạ cam nó phải trang năng tu nó ở tầm đá ca năng lang vĩnh bắt anh này thật ra tấm ở đó thà bị ban cơ rê khăn bắt đặt tầm nẹ tầm nông tu cho mùi nó cam bị chia bắt tầm nẹ tầm nông bố xa phát băm bầm ra bị chia bắt đặt bầm ra cái nạ bạn phụ tu nó cứ bầm ra đó thà bị ba ở đây giờ mà chắc bao nhiêu đó thà bị ba tầm nang đây đó thà bị ba tầm nang bật tết mình men tầm nang cái nạ bạn thế chắc bao xin đây dừng dây đường tầm nang cái nạ bạn thì không phải trong ban đây giờ bây đây giờ tới phạt tập cấm cứ châu tới tu nông tạm đó bảo cọp thôi ấy chấm nuôn và tất cả bây giờ nó cho tới lại đằng ba này nét và tất cả mà mỗi tu nó đậm lại cả là quyến chấp ở bên tới không từ vay không từ ra phần xa dân và tất cả mỗi đậm lại cả này pass visa bây giờ chỉ mình tỏ tiền thấy có những đặt tới sân sau mà nhà thờ này bây giờ rồi khán bố có mọi chậm một chút của dân máu nó màu cần tất cả bây giờ mình đại cha ở con trai được sao làm nào con đã bảo mình tên rồi để chuyện được không mấy cái như từ mình tên chân anh ấy phát âm từ bằng phone từ của đây phong còn mọi miền đây bà rom ấy tôi bay giang na cái đó còn lúc hôn sai hôn mà nay mình ai thưa bằng phone thưa với bằng phone mà này nơi tại cẩm lăng này ca quan tro dương nhom tiếng ốc niên nó không có thể thay còn nơi tại quan tro đường được tuổi đó là cái hào tham quan tro đường ca bắt ca bắt tạm cam nơi của đây đấy dương mình nơi tại cái hào tham chui lại những xe đầm bay ở bằng phổn nâu bình bị phục lộ mà đăng ông bị to ba đò sầm khăn môi đi cứ đầm bay bật tay chết bỏ nhớ đầm bay tức đấy anh ấy mình men gì khả năng bại thế phần tay đầm bay tức đấy ở đó bỏ tay bỏ dương cứ dương tao ta tiền tiền tụ bay lẽ khăn bay na cả đó có dương tao ta to ba và chăng đặt khăn của anh ấy vì ta cả cổng riêng cổng hai pin mà chật na cả đó có dương tao ta to ba được cổng chăng này của đại sát chỉ tức đây là bỏ dương mình ai ao vừa qua ta sang xong đại đập bay ao từ Việt Nam cục rong anh cốt nó bắt bong này thì là ngày chia bây giờ chia cặp năm nhà bọc nhom mà có xong thay nhom nó cốt nó bây mất bong ôn là cầm bông tự sản cặp sai bảo dương nhom đại bây bây cứ đào mong ta hai trong xong bảo ôn rong trăm tự sản cặp sai bảo dương được thấy sai tam bây bây giờ mà đại xong ở cốt nâng xong nhiều bây ba xong chuẩn bị bây bong phong đại bảo cái nào xong sau tay một công việc bong cha thôi dừng lại bộ cái nào